អគិភ័យលេបត្របាក់អស់ផ្ទះមួយខ្នងនៅជិតមាត់ទន្លេក្នុងស្រុកថ្លាបរវត្ត Naga អ្នកឯកទេសលេខ1ជាប្រភេទថ្នាំទឹកមកពីប្រទេសថៃបងប្អូនដែលមានបញ្ហាសន្លាក់ឆ្អឹងឈឺចង្កេះឆ្អឹងត្រគាកឈឺក្រពះពោះវៀនរ៉ាំរ៉ៃនិងក្រហាយបាត់ដៃបាត់ជើងខលមកឥឡូវនេះប្រម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់ 40% សូមទំនាក់ទំនង096និង097 96 96 667សំស័យទូសេខ្សែភ្លើងត្រូវបានអគិភ័យលេបត្របាក់ឆេះអស់ផ្ទះមួយខ្នងហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង 9:30 នាទីព្រឹកថ្ងៃទី8ខែកុម្ភៈឆ្នាំ2023ស្ថិតនៅជិតមាត់ទន្លេនៅក្នុងភូមិតាំងដេជោឃុំថាឡាបរវត្តស្រុកថាឡាបរវត្តខេត្តស្ទឹងត្រែងសមត្ថកិច្ចបានឲ្យដឹងថាករណីអគិភ័យឆាបឆេះផ្ទះប្រជាពលរដ្ឋអស់មួយខ្នងស្ថិតនៅភូមិឃុំខាងលើនោះគឺផ្ទះឈើចំនួន1ខ្នងប្រសាងកស័យបាំងក្តារសងផុតពីដីទំហំ7.8គុណនឹង8ម៉ែត្របានឆេះអស់ទាំងស្រុងសមត្ថកិច្ចបានឲ្យដឹងបន្តទៀតថាចំណែកម្ចាស់ផ្ទះមានឈ្មោះឡុងសុផលភេប្រុសអាយុ71ឆ្នាំសញ្ជាតិខ្មែរមុខរបរកសិករនិងប្រពន្ធឈ្មោះហមយៀតអាយុ70ឆ្នាំមុខរបរកសិករសមត្ថកិច្ចបានបញ្ជាក់ថារីឯសម្ភារៈប្រើប្រាស់មានការខូចខាតដូចជាទូខោអាវចំនួន2គ្រែប្រអប់ចំនួន2រួមនឹងសម្ភារៈរបស់របរប្រើប្រាស់ផ្សេងទៀតហើយក៏បានបន្តឆេះរាលដាលដល់ផ្ទះអ្នកជិតខាងបណ្ដាលឲ្យឆេះអស់ជញ្ជាំងផ្ទះមួយទៀតប្រមាណ 30% ម្ចាស់ផ្ទះនោះមានឈ្មោះយិនរ៉ាភេទប្រុសអាយុ49ឆ្នាំនិងប្រពន្ធឈ្មោះហងស៊ីណានអាយុ44ឆ្នាំមូលហេតុមានអណ្ដាតភ្លើងឆាបឆេះផ្ទះខាងលើនោះគឺបណ្ដាលមកពីផ្ទុះខ្សែភ្លើងហេតុការណ៍អគ្គិភ័យដែលកំពុងឆាបឆេះរាលដាលដល់ផ្ទះអ្នកជិតខាងទៀតនោះរថយន្តពន្លត់អគ្គិភ័យក៏បានមកទាន់ដោយជួយអន្តរាគមន៍បាញ់ទឹកពន្លត់ដល់ផ្ទះដែលកំពុងឆេះរៀលជញ្ជាំងផ្ទះមួយខ្នងទៀតនោះទាន់ពេលវេលាដោយប្រើប្រាស់រថយន្តពន្លត់អគ្គិភ័យអស់ចំនួន2គ្រឿងរថយន្តពន្លត់អគ្គិភ័យរបស់អធិការដ្ឋាននគរបាលសុខថ្លាបរវត្ត1គ្រឿងនិងរថយន្តពន្លត់អគ្គិភ័យរបស់ស្នងការដ្ឋាននគរបាលខេត្ត1គ្រឿងភីឡូវីរ៉ាជាផលិតផលស្តង់ដារមកពីអាមេរិក 100% ឯកទេសក្រពះពោះវៀនរលាកក្រពះពោះវៀនធ្ងន់ធ្ងរបញ្ហាឆ្អល់ចុកដង្ហើមក្រហាយក្រពះទូលីមួកប្រម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់ 40% សូមទំនាក់ទំនង096និង097 96 96 667 092 96 96 67